លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជ័យតារាសីសម្រាប់ថ្ងៃអង្គារ9កើតខែមករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី11ខែមករាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជូនធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជូនថ្ងៃនេះមិត្តជុំលោកអ្នកអាចនឹងជួបបញ្ហារាងស្ទះបន្តិចបន្តួចនៅក្នុងជីវិតដោយមិនបានត្រៀមទុកជាមុនប៉ុន្តែបើសិនជាអ្នកមានសេចក្តីអត់ធ្មត់អ្វីៗនឹងរលូនទៅមុខចំពោះស្នេហាវិញអាចនឹងខឹងគ្នាបន្តិចបន្តួចឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែនចំពោះការងារវិញលោកអ្នកនឹងទទួលបានការកោតសរសើរពីចៅហ្វាយនីនិងមិត្តរួមការងារវិញក៏ពោសរសើរអ្នកមិនដាច់ពីមុនរីឯស្នេហារបស់អ្នកមានការយល់ចិត្តយល់ថ្លឹមគ្នាទៅវិញទៅមកឆ្នាំខាលធាតុឈើពងយៈស្រីថ្ងៃនេះរាសីរបស់អ្នកកើតឆ្នាំខាលធ្លាក់ចុះសូមប្រុងប្រយ័ត្នរឿងមិនល្អកន្លងមកផ្ដោតទៅលើរឿងបច្ចុប្បន្នវិញបើសិនជាមានកិច្ចការណាពន្យាពេលគួរតែពន្យាពេលសិនរីឯស្នេហាវិញអ្នកនឹងឆ្លោះប្រកែកជាមួយដៃគូដូច្នេះអ្នកគួរតែទប់កំហឹងឲ្យខ្លាំងដើម្បីជៀសវាងបញ្ហាមិនល្អកើតមានឆ្នាំថោះធាតុឈើពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីល្អបង្គូជីវិតនៅក្នុងគ្រួសាររបស់អ្នកមានតែសុភមង្គលប្រកបដោយការយល់ចិនប៉ុន្តែបើមានមិត្តភ័ក្តិណាមកពឹងពាក់សូមពិចារណាសិនកុំឲ្យមានបញ្ហាទៅថ្ងៃក្រោយឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកអាចនឹងជួបវិបត្តិស្នេហាការខូចចិនពីដៃគូនៅក្នុងថ្ងៃនេះចំណែកឯរឿងការងារវិញសូមប្រុងប្រយ័ត្នពាក្យសម្ដីបន្តិចព្រោះអាចមានបញ្ហាល្អកកជាមួយនឹងមិត្តរួមការងារឆ្នាំអាសញ្ញធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអាសញ្ញថ្ងៃនេះឡើងខ្ពស់ត្រដែនរាល់ការងារដែលធ្លាប់មានបញ្ហានៅថ្ងៃនេះនឹងអាចដោះស្រាយបានយ៉ាងល្អទទួលបានការសាទរពីអ្នកដទៃពិតប្រាកដងាកទៅកាន់ស្នេហាវិញក៏ទទួលបានការស្រឡាញ់ពីដៃគូបន្ថែមទៀតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរាសីធ្លាក់ចុះរាល់កិច្ចការងារអ្នកនឹងជួបបញ្ហាជៀសមិនផុនចំណែកឯសុខភាពវិញក៏ប្រឈមទៅនឹងជំងឺបន្តិចបន្តួចនៅក្នុងទំនាក់ទំនងស្នេហាអាចនឹងមានការយល់ច្រឡំពីដៃគូសូមបន្ថែមការយល់ចិត្តដើម្បីឲ្យដៃគូកាន់តែជឿជាក់ឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរាសីមធ្យមរាល់បញ្ហាណាមួយកុំសម្រេចចិត្តភ្លាមៗព្រោះនាំឲ្យមានហានិភ័យកើតឡើងចំណែកការងារវិញអ្នកបែរជាទទួលបានការកោតសរសើរពីចៅហ្វាយនីឆ្នាំវងធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវករាសីមធ្យមបើដឹងថាខ្លួនមិនប្រកបចិត្តរឿងអ្វីមួយសូមកុំតាន់បញ្ចេញសកម្មភាពធ្វើរឿងនោះព្រោះអាចនឹងជួបបញ្ហាជាពិសេសទៅលើគម្រោងធំធំរីឯបញ្ហាស្នេហាមិនមានបញ្ហាល្អកកនោះឡើយឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះសូមប្រុងប្រយ័ត្នឲ្យមែនទែនចំពោះអ្នកបបួលបណ្ដាក់ទុនព្រោះអាចនឹងមានហានិភ័យថ្ងៃនេះអ្នកអាចនឹងមានអារម្មណ៍មួម៉ៅឆេវឆាវបន្តិចឆ្នាំចោធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីមធ្យមបើដឹងខ្លួនថាមិនប្រកបចិត្តនៅរឿងអ្វីមួយសូមកុំទាន់បញ្ចេញសកម្មភាពទៅលើរឿងនោះព្រោះអាចនឹងជួបបញ្ហាបានជាពិសេសទៅលើគម្រោងធំធំរីឯបញ្ហាស្នេហាមិនមានបញ្ហាល្អកកនោះឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរាសីល្អបង្គូជីវិតស្នេហាធ្លាប់តែបរាជ័យថ្ងៃនេះក៏ជួបមនុស្សថ្មីម្ដងទៀតល្អជាងមុនចំណែកអ្នកមិនទាន់ជួបគូគាំថ្ងៃនេះអ្នកនឹងជួបមនុស្សដែលអ្នកស្រឡាញ់រីឯកិច្ចការរកស៊ីវិញមិនមានបញ្ហាចោតនោះឡើយប៉ុន្តែត្រូវគិតពីសុខភាពខ្លួនឯងជាចម្បងកុំហួសប្រមាណ